ៅក្នុងលោកតែខ្ញុំគួរសរសើរថាបាច់គុណខ្មែរខ្លាំងបាទសម្រាប់គូនេះក៏ជាការប្រកួតចុងក្រោយនៅក្នុងការប្រកួតពេលជុំសន្សំពិន្ទុដែរអាយតខុនពុនគឺជាបដាល់ឡាហាវៃមិនសាលាមកទឹកស្លប់វៃអាបន្តបន្តមកទៀតបាទគឺវៃអាមានជាសំនៀងបានត្រឹមតែ2ទឹកអែចាត់កម្រៀបបាន3ទឹកវៃក្បាលពោះអ៊ំច្រាមដៃអ្នកបដាល់ឆ្វេងបាននិយាយទៅជាច្រើនគឺមានកំណើតប្រកឃើញបដាល់ឆ្វេងថាចេញមកថាវាអត់កំណើតគឺប្រកឃើញមែនមែនបាទពួកគាត់ឈរលើប៉ូស៊ីយ៉ងមួយស្ថានភាពមួយដែលធ្វើឲ្យអ្នកបដាល់ស្ដាំពិបាកវាស្របគ្នាយ៉ាងម៉េចឡោតាចលោមកបន្តក៏មិនថាចលោធម្មតាអ្នកទាំងពីរនេះពេលជាអាវុធមិនបងគឺធ្ងន់ប្រយ័ត្នទាំងពីរនេះទាំងយតគុណពុនហើយនិងអ៊ំប្រាត់អ្នកទាំងពីរនេះមានសិទ្ធិបៃគ្នាឲ្យស្លាប់រៀងខ្លួនបើយតគុណពុនប្រហែលអ៊ំចម្រើនក៏បានឲ្យស្លាប់បានតែបើអ៊ំច្រើនព្រាត់ក៏អាចនឹងស្លាប់ដូចគ្នាតែមកភាគរយនៅពេលនេះក៏សារតែយតគុណពុនគាត់ធ្វើបានបានល្អជាងបៃលើកឡើងមកព្រោះគូតស៊ូឲ្យស្លាប់ទាំងអស់ហាក់ដូចជាថាគាត់ល្អជាងបន្តិចហើយអ៊ំចម្រើនគាត់ធ្វើបានតែមួយលើកប៉ុណ្ណោះមួយលើកគឺស្លាប់ពីរលើកទៀតអ្នកបន្ទុកនិងចាញ់បន្ទុកគាត់មកជើងយ៉ាងខ្លាំងរបស់យកគុណខុនតែអ៊ំច្រើនក៏ធាក់មកជើងមកវិញអត់ត្រូវដូចគ្នាធាក់ខ្លាំងតែវាអត់ត្រូវមនុស្សទៅក្រោមមួយអ៊ំច្រើនអូមកជើងនេះស្មានទៅតាមប៉ិតល្បិចរបស់អ៊ំច្រើនទៅត្រូវអាកាហៅថាយើងទន់កែខកទន់មកត្រូវណាប្រាក់ចង្វាក់ទី2ណាអូយទន់ខ្លាំងម្ល៉េះលោកមកជើងទៀតហើយអូយបើជាបន្ទុកមកទន់ទៅនេះអាបងតាយកកពុនកពុនតាទាំងអាវុធទៅធ្ងន់នឹងវាយចំគោលដៅច្រើនជាងមែនគិតមកត្រឹមនាទីទី2និង30វិសកលានទីទៀតទៅតាមការប្រកួតទឹកទី1តែផ្លូវនៅវែងឆ្ងាយនៅសាប៊ុនទឹកគាត់ជាក្រមមួយគាត់ជាក្រមមួយទៀតប្រងគាត់បកាយទាត់ជើងឥឡូវទាត់ជើងនឹងឲ្យឈឺម្ដងមើលចូលចុះចូលឡើងគាត់ទៅគាត់មកអីទេមួយទៅមួយមកក៏បានទទួលការគ្រប់គ្រងពីទស្សនជនហើយដែរចប់ទឹកទី1អរគុណលោកចៅសង្កាត់អាតកោបាក់លោកលោកសម្ពឿនអតាញ់ឧបធម្មគ្រប់ត្រៃតម្រេព្រិចរួលកីឡាករតម្រងអ្នកណាឡើងបៃក៏បានទទួល50ដុល្លារពីលោកសម្ពឿនអរគុណមែនតើបាទតាមដានទស្សនាទឹកទី2ជាបន្តទៀតបាទប្រគូនេះប្រហែលណាបាក់ព្រិចព្រែងទៅព្រិចព្រែងប្រហែលត្រឡប់បានមើលអត់ទាន់ទេទៅផ្ដល់ខ្សែព្រែងមើលរហូតព្រោះឡាឡាដូចគ្នាហើយបាយខ្លាំងខ្លាំងដូចគ្នាមួយជើងរបស់យកគុណពុនអ៊ំច្រានទាត់អូយមកកាប់ក្បងមួយទៀតជាមួយនឹងអ៊ំច្រានទៅអត់ឈឺទេសាក់ក្បងតាន់អស់ហើយទាត់ពោះអ៊ំច្រានសងជើងក្រោមមួយទៅអត់ដល់អាយ៉ាយ៉ាមួយទៅលើមួយទៅក្រោមអ៊ំច្រានក៏ជាប់ទាត់ក្រោមអាយ៉ាត់ខ្លួនពុនជាប់ទាត់លើអ៊ំច្រានមើលឃើញប្លោះប្រហោងរបស់ហាយ៉ាត់ខ្លួនពុនគឺអាយ៉ាប៉ុន្តែទាត់មិនទាន់គេដែលយ៉ាត់ខ្លួនពុននឹងទាត់លឿនពេកមើលឃើញច្រឡំប្រហោងថាបើទាត់លើយើងទាត់ក្រោមមើលឃើញច្រឡំថាទាត់មិនទឿនមិនអើទាត់មិនទៀតទៀតទាត់មិនទាន់បាទនិយាយចង់ចាញ់អាសៀវរៀបហើយពិតជាលឿនជាងមែនយតគុណពុនញ៉ាយតគុណពុននេះគឺជាបេក្ខជនដែលបច្ចុប្បន្នតាមការរំពឹងទុកគឺមានប្រយោជន៍ដែលថាបានសាកបាយទៅក្រងនៅក្នុងសម័យកាលទី3នេះមានប្រយោជន៍ខ្ពស់ជាងគេតែយ៉ាងណាការប្រកួតរាំសាកបាយក៏មិនទាន់មកដល់នេះគ្រាន់តែជាការប្រកួតបុលជុំសន្សំបន្ទុកតែម្ដងត្រូវមួយជើងរបស់អ៊ំចម្រើនហើយគាត់មួយគាត់លើមួយទៅក្រោមអ្នកមួយគាត់អើយអ៊ំចម្រើនពិតជាមានចេតនាចង់ថាទាត់ផ្ដួលយកទៅផ្ដួលខ្លាំងណាស់ប៉ុន្តែប្រយ័ត្នភ្លាត់ណាស់ប្រយ័ត្នភ្លាត់នៅថាយើងគេចរងគេថារាប់អាលើវាមិនបានហ្នឹងណាវាចូលដល់កាប់ចានរបស់គេមុនហ្នឹងណាអូគេនេះ
អ្នកទាំងពីរបិទជាមួយទៅក្រុមមួយទៅលើមែនអ្នកក្រុមមកពុកច្រើនតែហត់មកដាច់មិនសឹកមិនចាំទេតិចតិចមិនអ្នកមួយយ៉ាងមែនមែនក៏មិនដឹងថារវាងអ្នកល្បែងលើនិងល្បែងក្រុមល្បែងណាដួលមុនទេលបងសែកងចាប់ឡានទឹកទី3ទៀតហើយអ្នកចូលចិត្តវាយលើអ្នកចូលចិត្តវាយក្រោមអ្នកចូលចិត្តអាទៅថៃទៅថៃអូបាក់លោកអត់ទេអូធន់ធោធន់ធោធន់ធោអាចទេអាចរត់រួចទេអាចជាមនុស្សទី1ដែលរត់រួចពីអូប្រហែលជាបុកស្លេកហើយបើត្រាប់ខ្លះក៏អុំច្រើនចុកជើងហើយមិនទាន់មកជើងខាងទៀតប្រាច់សឹកទេប្រាច់សឹកទេប្រាច់បានតែអាយ៉ាអ៊ំច្រើនដល់ខ្លួនវិញហើយអ៊ំច្រើនដល់ខ្លួនវិញហើយទន់សងវិញអស់ចាអ៊ំច្រើនអាយ៉ាអូត្រូវច្រើនត្រូវច្រើនប្រាប់ការពៀបចាប់យ៉ាយណាអ៊ំច្រើនគាត់ខ្លំណាស់ខ្លាញ់នោះប្រពន្ធគាត់ឆ្លាញ់ណាស់បានបានទេបារវេមកក្បាលកំបុកនឹងថាហាមប៉ះប្រពន្ធគាត់ហាមប៉ះរបស់ប្រៃខ្ញុំហាមប៉ះកាយមួយតែអ៊ំច្រើនទប់ជាប់គាត់បញ្ជើងចាំគ្រីតអស់ទៀតខែបញ្ជើងទៀតអ៊ំច្រើនក៏បញ្ជើងក្រោយវិញអូយអេអេកំតែកំតែកំតែអូបាល់រវល់ណាបាល់រវល់ចាប់ទឹកទី3ដឹងតែបាល់រវល់បងបាទគាត់សងវិញនឹងទៅស្វេមែនតើអូជើងសងវិញបញ្ជើងក៏បញ្ជើងទៀតអូធន់ធន់ណាជើងរបស់ជើងរបស់យកខុនពុនពុនជាមានតំនមិនដឹងជាប្រហែលគីឡូទៅបញ្ជើងមកជើងមកបាទអំទៅមកចាប់ផត់អំច្រើនសងបញ្ជើងមិនក៏ផត់ដូចគ្នាអំច្រើននេះបញ្ចេញទឹកខ្ញុំថាអត់ផត់មកបន្តិចអាលោកអើយច្រាស់មិនដៃនេះស្រីអូជំនួសអំច្រើនមិនចាំទៅអំច្រើនអីជាប់ខុំគាត់បញ្ជើងទៀតអំច្រើនជាយឹមគាត់ក្រៅអំជាយឹមអាចាប់ទឹកចូលទឹកទី4ហើយយកខុនខុនធាវឡាវជាមួយនឹងអំច្រើនកំពុងស្ដាប់បងតាឡាវបែកទឹកកន្លងមកដោយសារតែរាប់ម្ដងនៅក្នុងទឹកទី3អូលបៃលបៃចោលណាតៃបុនអូយកាយញាប់ស្មែដូចគ្នាច្រាស់គ្នាមិនណយទេអត់ខូចដៃទេមួយទៅលើមួយទៅក្រោមនឹងជោគជោគការតាំងគប់របស់អ៊ំអាចូលដៃបាច់ទឹកចោលរបស់អ៊ំច្រើនមិនធម្មតាទេណាកែច្បាស់ដល់ស្វែងមួយទៀតតែយកខុនពុនប្រាប់ថាអត់ឈឺទេគូនេះបើជាជក់ចិត្តលើគូចាន់កម្រៀបជាមួយនឹងជួយស្អីគេជាមួយនឹងហាឡៃត្រៃអូរណូបំបាច់អូរណូច្បាស់សាក់ជាមួយនឹងចាន់កម្រៀបបានទៀតបាទជក់ចិត្ត4ទឹកហើយចាន់កម្រៀបបានត្រឹមតែ3ទឹកប៉ុណ្ណោះអ្នកមកជើងខ្ចាត់នៅតារាជួមកយ៉ាងស្វាហាប់អាចបាន10000ទៀតអត់បើទឹកទី4ធ្វើបានល្អរហូតដល់ចប់ចុងចាប់ដល់បាន10000ទៀតតាចូលទៀតហើយហើយលេងសើវាយចុងអូកកកផ្លោះគ្នាអូយគេបានទីយើងបានមួយតាជាណាក៏ពេលវេលាវាយតែ2នាទីប៉ុណ្ណោះយ៉ាមកជើងសិតតែបន្ទូទាំងអស់អើយខាយលោកអើយតែចេញកាយមកហើយលោកកាយណាក៏ហើយគ្នាកាយខ្មែរក៏ហើយកាយឡាវក៏ហើយយកគុណពុនអត់មានតនហត់អីបំតិចអូយត្រូវទៀតហើយតាណាចូលរហូតពួកមួយទៀតដែរចូលទៀតបាញ់បាំងប្រដៃវិញដែរចាហត់ក៏បាំងប្រដៃវិញដែរចាប់ទឹកទី4ចូលទៀតហើយមួយក្នុង100ទៀតហើយដូចចាត់គម្រាមចឹងមានតែវាយគេស្លាប់ប៉ុណ្ណោះវាយប៉ុណ្ណឹងដល់ទៅបញ្ចាញ់គេហើយចាញ់គេរាប់ទៀតយកខុនខុនពិតជាអស់ចាមែនចាប់ដល់ដល់ធាក់យកមកបន្ទុកក្លៀមធាក់បោះជើងវិញមួយទៅមួយមកយកខុនខុនជឿថាទឹកទី5នឹងត្រូវប្រយ័ត្នបន្តិចចូលទៅទាត់មកខ្មងវិញទៀតវាយខោឡងវិញវាយខោញ៉ាំចាំមួយឲ្យទាត់ម្នាក់មួយទេម្នាក់មួយទេយកខុនខុនក៏ប្រយ័ត្នលើក្រោមដែរព្រោះរាល់ពេលខ្លួនឯងទាត់ពោះអ៊ំច្រើនតែទាត់ទៀតមកវិញអ៊ំច្រើនក៏មិនតែមិនចាយទាត់ពោះណាជួនកាក៏ទាត់ពោះដែរអាលះដូចគ្នាទាត់ស្មើគ្នាលើកជើងទាត់លើកជើងទាត់វិញអាជួចាត់មែនទេមួយទៅមួយមកទៀតណាតៃមុនបានមួយម្នាក់ទៀតចូលមកធាក់ជើងមុនបានទៀតច
ก็มาตอนไปเชิงเทียดเนี่ยไปเชิงเทียดช่วยจัดแต่งแต่งตัวที่มาช่วยจัดตั้งแต่เป็นตักที่มูดอตักที่ปรับเบิร์ดชเนียประดาขมาแมนเบิร์ดชเนียประดาครับตะไลตะไลเปรย์แมนจ่ายชเนียคือเจริญพมนาบอลเนี่ยกะลาปันตากาประตูเบิร์ดชออฟฟิศมาเตียมันเพื่อตัวที่จนต่อจันเดย์บุยเตอร์บุยมามันเอาใหญ่เลิกเพื่อตัวที่จนมันโหมันมาเนี่ยนะโหละโหดโหละโหดนี่น่าจะลืมไปแปมจากโหกับโหกับโหกับคุณโยตะละโหดนั่งได้ตัวได้เชื่อมตัวเชื่อมเป็นเจ้าเรียกนะท่านในสมบัติทั้งมันเย่ตัดทั้งมันโดนทั้งมันเย็ดอันนั้นมายางจะนาเกย์เห็นก็ไอ้ตัวยางจะอัดมันโดนมันโดนอาญาขึ้นมาตายส่วนก็เติมจนเป็นประมาณเย็ดในสัตว์ประมาณวินาทีเจ็บปนนนึงปลอมกระจายป้าดาวนะไฮบังโกเคียวยอดคนพุ่น